ក្នុងនេះស្ថាបត្យកម្មដ៏អស្ចារ្យដូនតាខ្មែរធ្វើឲ្យខេត្តសៀមរាបក្លាយជាកន្លែងមើលថ្ងៃរះនិងលិចទាក់ទាញទេសចរបំផុតប្រាង្គប្រាសាទខ្មែរជាច្រើនបានខ្ពស់ត្រដែតឡើងស្ទើរគ្រប់ទិសទីលើដែនកម្ពុជារដ្ឋធ្វើឲ្យពិភពលោកកោតឈប់ឆ្ងាយជាអណិចនៅប្រាជ្ញាវៀងវៃរបស់អង្គព្រះមហាក្សត្រខ្មែរលើការរៀបចំប្លង់ប្រាសាទនិងតារាសាស្ត្រដែលមានភាពច្បាស់លាស់នៃការកសាងដោយបាននាំយកការរួមបញ្ចូលដ៏អស្
ពេលថ្ងៃនឹងយប់ស្មើគ្នាត្រូវនឹងព្រឹត្តិការណ៍ព្រះអាទិត្យរះនៅចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តដែលតែងកើតមានពីរដងជារៀងរាល់ឆ្នាំពោលគឺនៅរដូវប្រាំងព្រឹត្តិការណ៍នេះនឹងកើតឡើងនៅអំឡុងខែមីនានិងសមរេត្រីរដូវវស្សាកើតឡើងនៅអំឡុងខែកញ្ញាហើយតែងអូសទាញទេសចរជាតិអន្តរជាតិបានច្រើនបំផុត ដោយឡែកក្រៅពីប្រាសាទអង្គរវត្តព្រះរាជាណាចក្រកម្ពុជានៅមានកន្លែងដែលអាចគយគន់សូរ្យារៀបអស្តង្គតដ៏ស្រស់ស្អាតនៅតំបន់ប្រាសាទផ្សេងទៀតដែលទេសចរជាតិនិងអន្តរជាតិបានផ្ដិតយករូបភាពទាំងនោះមកចែករំលែកតាមរយៈបណ្ដាញទំនាក់ទំនងសង្គមផងដែរដែលក្នុងនោះរួមមានថ្ងៃលិចនៅប្រាសាទភ្នំបាក់ខែងជាកន្លែងគយគន់ថ្ងៃលិចដ៏ពេញនិយមបន្ទាប់ពីការទស្សនាថ្ងៃរះ នៅមុខបរិវេណប្រាសាទអង្គរវត្តថ្ងៃលិចនៅច្រកទ្វារខាងលិចប្រាសាទអង្គរធំខ្លោងទ្វារនេះត្រូវបានក្លាយជាទីចាប់អារម្មណ៍សម្រាប់អ្នកធ្វើដំណើរកាត់ដោយពុំអាចរំលងបាននៅការសំចតដើម្បីផ្ដិតយករូបភាពឡើយ ថ្ងៃលិចនៅខ្លោងទ្វារទន្លេអមមិនត្រឹមជាតំបន់ដ៏ពេញនិយមសម្រាប់ការជិះទូកក្បាច់បុរាណថតរូបអាពាហ៍ពិពាហ៍សម្រាប់គូស្នេហ៍ភរិយាទេតែទិដ្ឋភាពថ្ងៃលិចនៅទីនេះ បូករួមនឹងសម្រស់ដើមឈើទាបខ្ពស់ដែលដុះប្រាប់មាត់ទឹកក៏ជាទីរមណីយសម្រាប់ការទស្សនាថ្ងៃលិចរបស់ទេសចរផងដែរ ថ្ងៃលិចនៅប្រាសាទនេពួនដែលជាសំណង់ប្រាសាទរាងដោយសញ្ញាលេខបូកលើបរិវេណបឹងដ៏ធំនេះមិនត្រឹមជាទីសក្ការៈដែលអ្នកស្រុកមានជំនឿនៃការបន់ស្រន់សុំធូសបោយពីរោគប៉ុណ្ណោះទេក៏ជាកន្លែងទស្សនាថ្ងៃលិចដ៏ស្រស់ស្អាតផងដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ